ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើតៅហ៊ូបំពងសាច់បង្គាជាធម្មតាតៅហ៊ូបំពងនេះគឺតែងតែយកទៅញ៉ាំជាមួយនឹងទឹកស៊ីអ៊ីវទឹកម្ទេសឬក៏ទឹកសៀងផ្អែមចា៎អញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ Like និង Share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច Subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថាសូមម៉ាហ្វាន់និងFacebook Page ទាំងពីរផងដែរតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើតៅហ៊ូបំពងសាច់បង្គាជាដំបូងគឺយើងត្រូវយកតៅហ៊ូចំនួន 3 ដុំធំៗមកសម្ងួតទឹកឲ្យស្ងួតក្រោយមកគឺយើងត្រូវយកដុំតៅហ៊ូនីមួយៗហ្នឹងមកកាត់ជា 3 ដុំតូចៗ បន្ទាប់មកទៀតគឺយើងត្រូវយកដុំតូចៗនោះមកកាត់ជា 2 ដែលមានកម្រាស់ប្រហែលជា 1 សង់ទីម៉ែត្រ កាត់តៅហ៊ូរួចរាល់ហើយគឺយើងត្រូវប្រើក្រដាសមកផ្ដិតយកទឹកចេញពីតៅហ៊ូនោះម្ដងទៀត ត្រៀមតៅហ៊ូរួចរាល់ហើយគឺយើងត្រូវយកខ្ទឹមចំនួន 5 កំពឹសមកចិញ្ច្រាំឲ្យម៉ដ្ឋ បន្ទាប់មកទៀតគឺយើងត្រូវយកស្លឹកខ្ទឹមចំនួន 3 គុំមកហាន់ជាកំណាត់ខ្លីៗតូចៗ ខ្ទឹមសនិងស្លឹកខ្ទឹមគឺត្រៀមបានរួចរាល់ហើយពេលនេះគឺយើងនាំគ្នាយកបង្គានឹងមកចិញ្ច្រាំឲ្យម៉ត់ សាច់បង្គាដែលខ្ញុំយកមកធ្វើនេះគឺមានទម្ងន់ 1 ផោន ឬក៏កន្លះ គីឡូ ឥឡូវនេះសាច់បង្គារបស់យើងគឺបានចិញ្ច្រាំរួចរាល់ហើយ ជំហានបន្ទាប់គឺយើងត្រូវយកទឹកប្រេងខ្យង ចំនួន 1 ស្លាបព្រាបាយចាក់ចូលទៅក្នុងសាច់បង្គានោះ ទឹកស៊ីអ៊ីវ 1 ស្លាបព្រាបាយ ប្រេងឆា 1 ស្លាបព្រាបាយដូចគ្នា ស្ករស 1 ស្លាបព្រាកាហ្វេ ខ្ទឹមស 5 កំពឹសដែលបានចិញ្ច្រាំរួច ម្រេចម៉ដ្ឋ 1/4 ស្លាបព្រាកាហ្វេ ស្លឹកខ្ទឹមដែលបានហាន់រួច បន្ទាប់មកគឺយើងត្រូវច្របល់គ្រឿងផ្សំទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អ ច្របល់ចូលគ្នាសព្វហើយពេលនេះគឺយើងត្រូវដាក់ម្សៅឆាចំនួន 2 ស្លាបព្រាបាយ បន្ទាប់មកគឺត្រូវច្របល់វាឲ្យចូលគ្នាសព្វម្ដងទៀត ជាចុងក្រោយយើងនឹងដាក់ពងមាន់ផ្នែកសចំនួន 1 គ្រាប់រួចហើយច្របល់ឲ្យសព្វវាជាការស្រេច ឥឡូវនេះគឺយើងអាចយកសាច់បង្គានោះមកប៉ាត់នៅលើតៅហ៊ូរបស់យើងបាន ដុំតៅហ៊ូរបស់យើងគឺត្រៀមបានរួចរាល់ហើយ អញ្ចឹងយើងនាំគ្នាយកវាទៅបំពងទាំងអស់គ្នា ជាដំបូងគឺយើងត្រូវប្រើប្រេងឆាឲ្យច្រើនល្មមចាក់ចូលទៅក្នុងខ្ទះនោះ បន្ទាប់មកត្រូវកម្ដៅវាឲ្យវាឡើងក្ដៅនៅលើភ្លើងមធ្យម បងប្អូនទាំងអស់គ្នាអាចប្រើចុងចង្កឹះដើម្បីតេស្តមើលថាតើប្រេងឆារបស់យើងក្ដៅហើយឬនៅ ប្រសិនបើមានពពុះច្រើនព័ទ្ធជុំវិញចុងចង្កឹះនោះគឺបានន័យថាប្រេងឆារបស់យើងគឺក្ដៅហើយ
ដូច្នេះបងប្អូនអាចដាក់ដុំតៅហ៊ូនោះចូលបានហើយនៅពេលដែលដាក់ចូលដំបូងគឺបងប្អូនត្រូវដាក់សាច់បង្គានឹងផ្ងារឡើងលើបើមិនអញ្ចឹងទេវាអាចនឹងធ្វើឲ្យសាច់បង្គានោះជ្រុះចេញពីតៅហ៊ូ យើងត្រូវដាក់បំពងតៅហ៊ូនោះរហូតដល់វាឡើងក្រហម នៅពេលដែលតៅហ៊ូរបស់យើងឡើងក្រហមទាំងសងខាងហើយនឹងសាច់ក៏បានឆ្អិនដែរនោះគឺបងប្អូនត្រូវដាក់វានៅលើដំរងបែបនេះដើម្បីឲ្យវាស្រក់ប្រេងឆាឲ្យអស់ឥឡូវនេះតៅហ៊ូបំពងបង្គារបស់យើងគឺធ្វើបានរួចរាល់ហើយមើលទៅគួរឲ្យចង់ញ៉ាំមែនទែន ចា៎អញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជាខមមិននៅខាងក្រោមវីដេអូបានហើយចាំជួបគ្នានៅក្នុងមុខម្ហូបនិងបង្អែមផ្សេងៗទៀតអរគុណច្រើនជម្រាបលា